តែណាគ្រូខ្ញុំ research អស់ហើយជំរឿចុងក្រោយរបស់ខ្ញុំសម្រេចចិត្តថាយកអានេះ មកថ្ងៃនេះត្រៀមអីខ្លះកូន ចាអ្នកគ្រូអ្នកជិតខាងខ្ញុំគាត់ប្រាប់ថាឲ្យត្រៀមទឹកតែមួយមុខទៅបានហើយទុកសម្រាប់ពេលគ្នាស្រែ បើពុកម៉ាក់ខ្ញុំវិញប្រាប់ថាដល់គោខាប់ជួយឲ្យកូនគេងលក់ស្រួល តែអ្នកគ្រូខ្ញុំ research អស់ហើយជំរឿចុងក្រោយរបស់ខ្ញុំសម្រេចចិត្តថាយកអានេះ ទៀតមកទៀតឃើញរាល់ថ្ងៃហ្មងកំប៉ុងហ្នឹងណាចាំអ្នកគ្រូប្រាប់ណាការដែលយើងឲ្យទឹកឬសារធាតុរាវទៅឲ្យកូនមុនការចាប់ផ្ដើមបំបៅដោះម្ដាយមិនត្រឹមតែមិនផ្ដល់ផលចំណេញអីទេហើយថែមទាំងឲ្យប៉ះពាល់សុខភាពកូនទៀតផង អ្វីដែលកូនយើងត្រូវការបន្ទាប់ពីកើតមកហ្នឹងគឺទឹកដោះម្ដាយតែមួយមុខគត់ទឹកដោះដំបូងហ្នឹងណាមានគុណប្រយោជន៍ដូចមាសសុទ្ធសម្រាប់កូនយើងអញ្ចឹងមានទាំងសារធាតុចិញ្ចឹមមានទាំងប្រព័ន្ធការពារនិយាយទៅមកជាកញ្ចប់ដូចវ៉ាក់សាំងដំបូងសម្រាប់កូន ដឹងអត់កាពះទារកទៅបង្កើតមានទំហំប៉ុនរង្វង់កញ្ចក់មេដៃនេះបើសិនជាយើងឲ្យអាហារផ្សេងៗទៅឲ្យទារកមុនការចាប់ផ្ដើមបំបៅដោះម្ដាយនោះនឹងធ្វើឲ្យទារកឆាប់ឆ្អែតហើយធ្វើឲ្យទារកហ្នឹងលែងចង់បើទឹកដោះដំបូងមិនត្រឹមតែប៉ុណ្ណឹងទេថែមទាំងប៉ះពាល់ដល់សុខភាពម្ដាយនិងទារកទៀតផងណា ចង់យើងត្រូវការតែ ទឹកដោះរបស់អូនតែមួយមុខគត់ ត្រូវហើយគ្រប់ដំណក់ទឹកដោះដំបូងរបស់ម្ដាយជាអាហារទិព្វសម្រាប់កូនហើយការផ្ដល់ជាតិទឹកនិងអាហារផ្សេងៗមុនការបំបៅដោះកូនជាលើកដំបូងធ្វើឲ្យទារករាករស់និងលែងចង់បើទឹកដោះម្ដាយ នាំមកជូនដោយគម្រោងអាហារូបត្ថម្ភនៅកម្ពុជា។